សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទឹកចិត្តប្របីកំពូលតារាចម្រៀងព្រាបសុវណ្ណជូនពរថ្ងៃស្អែកនេះជាថ្ងៃក្មួយក្មួយទាំងអស់គ្នាប្រឡងបញ្ចប់មជ្ឈមសិក្សាទុតិយភូមិហើយមកប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបថាថ្ងៃស្អែកគឺជាថ្ងៃដ៏ពិសេសមួយសម្រាប់ក្មួយក្មួយបាទដែលរៀនថ្នាក់ទី12ហើយក៏ជាថ្ងៃមកលទ្ធផលដ៏គាប់ប្រសើរមួយសង្ឃឹមថាក្មួយក្មួយនឹងទទួលបានមកជោគជ័យទាំងអស់គ្នាទៅចុះគឺជាថ្ងៃបាទដែលប្រឡងមជ្ឈមសិក្សាទុតិយភូមិហើយ12ឆ្នាំបាទមានតែ2ថ្ងៃកន្លះតែប៉ុណ្ណោះបាទដើម្បីក្មួយក្មួយទទួលបានភាពជោគជ័យនេះហើយសង្ឃឹមថាក្មួយក្មួយបាទនឹងទទួលបានភាពជោគជ័យដ៏ល្អគាប់ប្រសើរបាទនៅពេលបន្តិចទៀតនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ថ្ងៃស្អែកគឺដល់ថ្ងៃដែលបេក្ខជនបេក្ខនារីនឹងប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិចំណេះដឹងទូទៅនិងបំពេញវិជ្ជាសម័យប្រឡងបាទ19សីហាឆ្នាំ2019ហើយនៅក្នុងនោះគេឃើញបញ្ជីឈ្មោះលេខតុលេខបន្ទប់បេក្ខជនតារាងបាទតារាងប្រព្រឹត្តទៅនៃវិញ្ញាសាបទបញ្ញត្តិប្រឡងនឹងប្រឡងបន្ទាប់ត្រូវបានបិទនៅតាមក្រុមមណ្ឌលប្រឡងទូទាំង25ខេត្តរាជធានីបាទនៅព្រឹកថ្ងៃអាទិត្យនេះតែម្ដងសម្រាប់ការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឆ្នាំ2019នេះមានមណ្ឌលប្រឡងសរុបចំនួន202មណ្ឌលក្នុងនោះថ្នាក់វិជាភាសាចំនួន75មណ្ឌលនិងថ្នាក់វិទ្យាសាស្ត្រសង្គម127មណ្ឌលមានបាទមានបន្ទប់សរុបចំនួន4725បន្ទប់ដោយមានបេក្ខជនប្រឡងសរុបចំនួន10000បាទសុំទោស17,024នាក់ស្រី60,421នាក់ក្នុងនោះថ្នាក់វិទ្យាសាស្ត្របាទមានចំនួន44,683នាក់ស្រីបាទ25,285នាក់មានបន្ទប់ចំនួន1810បន្ទប់និងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួនបាទ72,341នាក់ស្រីមានចំនួន35,136នាក់មានបន្ទប់ចំនួន2915បន្ទប់មួយវិញទៀតអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍មកបន្ថែមទៅទៀតនោះគឺកំពូលតារាចម្រៀងលោកព្រាបសុវត្ថិទើបតែបង្ហោះសារមុននេះបន្តិចថ្ងៃស្អែកគឺជាថ្ងៃក្មួយក្មួយទាំងអស់គ្នាប្រឡងបញ្ចប់មជ្ឈមសិក្សាទុតិយភូមិមកហើយសូមជូនពរឲ្យក្មួយក្មួយទាំងអស់មកទទួលបាននូវសុខភាពល្អនិងសុវត្ថិភាពនៅក្នុងការធ្វើដំណើរក្នុងរយៈពេល2ថ្ងៃនេះជាពិសេសសម្រាប់បំណងដូចអ្វីដែលក្មួយទាំងអស់គ្នាប្រាថ្នាបាទចង់បាននោះគឺជាប់ទាំងអស់គ្នាតែម្ដងប
បាទនៅក្នុងនោះបាទក៏មានការជូនពរហើយបាទកន្លែងមួយចំនួនឲ្យផ្ញើម៉ូតូដោយមិនយកលុយបាទក៏មានដែរជាពិសេសនៅក្នុងរាជធានីបាទខេត្តមួយចំនួនផងនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា